ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំបានចូលព្រៃដើមើពើងបាទនេះអូរុងធំធំគួរឲ្យខ្លាចហ៎បាទនេះខ្ញុំដើរតាមអ្នកឯងបាទចូលមើលបាទនេះគួរឲ្យខ្លាចមែនតើណាបាននេះអង្គគង់នៅបាទឥឡូវខ្ញុំបានមកដល់កន្លែងទីតាំងលោកបោះតង់បាននេះទីតង់លោកបោះបាទអូធម្មតាទេបាទទីកន្លែងនេះគឺព្រៃជ្រៅណាស់បាទបាទនេះខ្ញុំថតនៅកន្លែងចម្រាក់ភ្នំនេះទីកន្លែងរបស់លោកបាទនេះធ្វើដំណើរទៅមុខទៀតតើមានអ្វីប្លែកជាងនេះទៀតបាទyou